ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទាំងមូលខិតខំប្រឹងប្រែងសិក្សារៀនសូត្រធ្វើជាមនុស្សល្អធ្វើជាពលរដ្ឋល្អក្នុងសង្គមខិតខំប្រឹងប្រែងសិក្សារៀនសូត្រដើម្បីអនាគតរបស់ខ្ញុំពោលទៅ